ម៉ារីម៉ាជាស្ប្រៃបាញ់សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Aryong Pharma Cambodia ជាចុងក្រោយមានព័ត៌មានមួយទៀតគឺប្រកាសតែងតាំងមេតបថ្មីនៅខេត្តព្រះសីហនុដោយគ្មានការសូកប៉ាន់ក្នុងការតែងតាំងថ្នាក់ដឹកនាំអង្គភាពដើម្បីបម្រើផលប្រយោជន៍ផ្ទាល់ខ្លួនបាទអធិរាជសេនីយ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទជាមេបញ្ជាការកងទ័ពជើងគោកបានថ្លែងថាឆន្ទៈនិងគោលបំណងនៃការដឹកនាំរបស់លោកមិនឲ្យមានការសូកប៉ាន់ក្នុងការតែងតាំងថ្នាក់ដឹកនាំអង្គភាពដើម្បីបម្រើផលប្រយោជន៍ផ្ទាល់ខ្លួនឡើយលោកបានថ្លែងបែបនេះក្នុងឱកាសបានអញ្ជើញជាអធិបតីក្នុងពិធីប្រកាសតែងតាំងផ្ទាល់ផ្លាស់ប្ដូរមុខងារមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងខេត្តព្រះសីហនុនិងពិធីនេះដែលពិធីនេះបានធ្វើឡើងនៅថ្ងៃទី8ខែសីហាឆ្នាំ2019តាមសេចក្តីសម្រេចរបស់លោកវិរៈសនីឯកនៅសំអល់ជាមេបញ្ជាការតំបន់ជាមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងខេត្តព្រះសីហនុជំនួសលោកឧត្តមសេនីយ៍តូសារិនវិបុលដែលត្រូវបានទទួលការងារថ្មីអញ្ចឹងមានន័យថាតែងតាំងលោកសារិនវិបុលទទួលការងារថ្មីពីលោកវិរៈសេនីយ៍ឯកនៅសំអល់មិនអញ្ចឹងលោកកតុងបាទនៅក្នុងឱកាសនោះដែរឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតបានថ្លែងថាការជ្រើសរើសថ្នាក់ដឹកនាំអង្គភាពមេបញ្ជាការសេនាធិការបានត្រឹមត្រូវគឺជាកត្តាធនធានបានសាមគ្គីភាពឯកភាពនិងប្រសិទ្ធភាពបានល្អគោលការណ៍របស់កងទ័ពជើងគោកគឺការជ្រើសរើសថ្នាក់ដឹកនាំអង្គភាពចាប់ពីថ្នាក់តំបន់ប្រតិបត្តិការសឹករងនិងកងព្រំដែនឡើងទៅត្រូវមានគណៈកម្មការជើងគោកមួយដើម្បីពិនិត្យនិងវាយតម្លៃសម្ដៅធនធានបានតម្លាភាពនិងប្រសិទ្ធភាពខ្ពស់អគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទបានបញ្ជាក់យ៉ាងច្បាស់ថាឆន្ទៈនិងគោលការណ៍នៃការដឹកនាំរបស់ខ្ញុំមេបញ្ជាការកងទ័ពជើងគោកគឺមិនឲ្យមានការសូកប៉ាន់ក្នុងការតែងតាំងថ្នាក់ដឹកនាំអង្គភាពដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនគឺជ្រើសរើសទីនីតិហានដែលមានឆន្ទៈបម្រើជាតិតាមរយៈការវិតម្លៃទៅលើសមត្ថភាពគុណធម៌សីលធម៌បទពិសោធន៍សុខភាពព្រោះយើងគិតពីបុគ្គលឲ្យមានយុត្តិធម៌តម្លាភាពសមត្ថភាពនិរន្តរភាពនិងប្រសិទ្ធភាពរបស់អង្គភាព